អ្នកគ្រប់គ្រងបាល់ទាត់ជាតិរបស់យើងបង្ហាញភាពរីករាយបើទោះបីជាព្រះខ័នរាជស្វាយរៀងបានចាញ់ការប្រកួតទល់នឹង BG បឋមកាលពីយប់មិញនេះនៅពានរង្វាន់ Soppy Cup នេះគឺជាការប្រកួតទី2ពានរង្វាន់ Soppy Cup ដែលព្រះខ័នរាជស្វាយរៀងត្រូវជួបជាមួយនឹង BG បឋមដែលជាការប្រកួតដ៏ជក់ចិត្តនិងមានការរំពឹងទុកជាច្រើនពីអ្នកគ្រប់គ្រងបាល់ទាត់ជាតិហើយលទ្ធផលបញ្ចប់ការប្រកួតនោះគឺ BG បឋមបានយកឈ្នះជាមួយនឹងលទ្ធផល2ទល់នឹង1ហើយយើងឃើញថាប្រកាន់រីស្វាយរៀងបានបង្ហាញទម្រង់លេងមួយដែលមានភាពជឿជាក់និងលេងមិនខ្លាចនៅកម្រិតរបស់លីកកម្ពុជាថៃទេចប់ការប្រកួតអ្នកគ្រប់គ្រងបាល់ទាត់ជាតិយល់ឃើញថាការប្រកួតនេះគឺជាការប្រកួតដែលជក់ចិត្តនិងប្រកាន់រីស្វាយរៀងអាចលេងតំណាងឲ្យកម្ពុជាយើងបានគឺស័ក្តិសមបំផុតហើយតែបើទោះបីជាយ៉ាងណាក៏ដោយការប្រកួតនេះបានបញ្ចប់ទៅហើយ3ពិន្ទុបានទៅលើ BG បឋមសម្រាប់ការប្រកួតប្រជែងរបស់ប្រកាន់រីស្វាយរៀងនៅពានរង្វាន់មួយនេះនឹងត្រូវធ្វើឡើងនៅថ្ងៃទី8ខែមករាឆ្នាំ2025ខាងមុខឯណោះគឺការប្រកួតជាមួយនឹង PSM Makassar របស់ឥណ្ឌូនេស៊ីនៅប្រទេសកម្ពុជារបស់យើង